ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនអត់ទាន់ស្គាល់ខ្ញុំទេខ្ញុំបាទឈ្មោះធីរ៉ាជាអ្នកជួយសង្គ្រោះសត្វអនាថាដែលមាន page ឈ្មោះថា Stray Animal Rescue ខ្ញុំថតវីដេអូនេះគឺនៅម៉ោង 2:44 នាទីភ្លឺបងប្អូនហើយខ្ញុំទើបតែបានមកដល់ផ្ទះមុននេះទេខ្ញុំថតវីដេអូនេះគឺសម្រាប់ឆ្មាដែលខ្ញុំបានជួយមុននេះគឺជាករណីបែបចាប់ឆ្មានៅតាមផ្លូវបងប្អូនប៉ុន្តែខ្ញុំមិនបានចោទគាត់ថាគឺជាបុគ្គលមិនល្អឬក៏គាត់មានបំណងមិនល្អទៅលើឆ្មាទេខ្ញុំមិនបានចោទទេប៉ុន្តែយុបធាតុនេះទោះបីជាខ្ញុំមិនគិតគាត់មិនល្អក៏បងប្អូនអាចស្វែងយល់ដល់ខ្លួនឯងបានហើយដោយសារតែយើងបានឃើញនៅបច្ចុប្បន្ននេះគឺមានករណីឆ្មាត្រូវបានគេវាយយកទៅបរិភោគនៅពេលយប់ហ្នឹងវាច្រើនមែនតើហើយខ្លះក៏ចាប់យកទៅលក់អីចឹងណាបងប្អូនអញ្ចឹងខ្ញុំសុំគាត់ដោយយកឆ្មានេះដើម្បីរក្សាទុកហើយនឹងស្វែងរកម្ចាស់ដើមរបស់គាត់និងឲ្យម្ចាស់ដើមគាត់យកមកវិញខ្ញុំនឹងយកគាត់ឲ្យបងប្អូនមើលបន្តិចទៀតនេះបងប្អូនគឺជាឆ្មាដែលខ្ញុំជួយមុននេះឃើញថាគាត់មានភេទញីបងប្អូនអូខេញីបងប្អូនហើយគាត់មានកន្លែងកពណ៌បៃតងហើយមុខគាត់បែបនេះខ្ញុំអត់បានចាត់គាត់ទេដូចខ្ញុំនិយាយប្រាប់បងប្អូនតាំងពីបងអញ្ចឹងប៉ុន្តែវាមានករណីដែលយើងសង្ស័យជាច្រើនបងប្អូនអញ្ចឹងក៏ទោះបីជាបែបណាល្អឬក៏មិនល្អគឺខ្ញុំអត់ទាន់គិតទេគឺខ្ញុំសុំត្រឹមដកហូតឆ្មាយកមករក្សាទុកសិនហើយនឹងស្វែងរកម្ចាស់ដើមគាត់ចាំបងប្អូនអាច share វីដេអូនេះទៅដល់បងម្ចាស់ឆ្មាដែលមានពិនភាកដូចបែបនេះភេទញីពណ៌សហើយមានកន្លែងកពណ៌បៃតងហើយនឹងរួយរាងមុខបែបនេះគឺបងប្អូនដែលជាម្ចាស់អាចតាក់ទងមកខ្ញុំ page Stray Animal Rescue បានបងប្អូនសកម្មថានឹងបានរកម្ចាស់ដើមឲ្យគាត់វិញបងប្អូនអរគុណច្រើនជម្រាបលាបងប្អូនហើយមុខគេឡើងខ្ជូតមែនទែនហ្មងមុខដូចឆ្មាអោណាម៉ែឪនៅណាម៉ែឪណាឥឡូវបកប្រកាសខ្លួនឯងម៉ែអើយមកយកកូនវិញផងហ៎ម៉ែអើយពុកអើយមកយកកូនវិញផងអូខេអរគុណច្រើនបងប្អូនជម្រាបលាបាទជម្រាបលាបងប្អូនមើលគេឡើងក្អ៊ូមើលគេទេមុខឡើងក្អ៊ូឯម៉ែឪនៅណាម៉ែឪហ៎ក្អ៊ូមុខមុខល្អមើលមុខម៉ែឪនៅណាហ៎ម៉ែមកយកកូនវិញផងឪក៏មកយកកូនវិញផងអូខេអរគុណបងប្អូនជម្រាបលាបងប្អូនឥឡូវនេះម៉ោង 2:73 ភ្លឺហើយអរគុណជម្រាបលាបងប្អូន